ទៅហ៎លោកយាយមានរឿងអីទៀតហើយហ្នឹងតាំងតាំងពីអញកើតមកដល់ចំណាស់នេះយាយមិនដែលបង្ហាញទ្រូងឲ្យអ្នកណាមើលដូចចៅឯងចឹងទេអូយលោកយាយហើយយ៉ាងម៉េចទៀតហើយលោកយាយទៅទៅដូរសម្លៀកបំពាក់ចេញភ្លាមខ្វះណាស់ទៅហ៎សម្លៀកបំពាក់ចិត្តខ្លួននោះអូយចំហអីចំហម្ល៉េះអើយងាប់ហើយអញអើយអូយអស្ចារ្យលោកយាយការចំណងលោកយាយអត់មានអីចឹងពាក់ទេហ៎វាគ្មានជាងណាគេនឹកឃើញម៉ូតអីឈួតចឹងទេនិយាយរាល់ថ្ងៃកុំឲ្យតែស្ដាប់ឯងបន្តិចលោកយាយអើយមនុស្សត្រូវការស្អាតត្រូវការល្អមួយជីវិតបើស្លៀកពាក់ដោយលោកយាយមិនបាច់ប្រឹងរត់ធ្វើអីទេថាម៉េចរស់សពថ្ងៃដើម្បីបង្ហាញរាងកាយគេអញ្ចឹងណាទៅភ្លាមទៅដូរសម្លៀកបំពាក់ភ្លាមតិចថាយាយមិនបានប្រាប់ណានៅដល់ណាទៀតស្លៀកស្អីក៏មិនត្រូវចិត្តមកទាស់ឯងក្មេងៗទៅវិញលោកយាយហើយលោកយាយចាស់ស្បែកជ្រីជ្រួញទៅហើយបង្ហាញសាច់មិនបានមកចំណេញខ្ញុំអូសពតបាត់នឹងស្អីជាស្អីទេទៅណាក៏សពតបាត់សភាពរំទុំអូដាក់អានេះទៅដូចមនុស្សចាស់អាយុ40អញ្ចឹងចាស់ហើយព្រមនៅមាត់ឲ្យស្ងៀមទេល្អលតំល្អលតំនឹងស្អីជាស្អីស្អប់ណាស់ថាម៉េចលោកយាយអញហ្នឹងទៅមុខទៅមាត់ឯងណាស់មែនទេចាចាអត់ទេលោកយាយអត់អត់មានទៅអីផងអត់យ៉ាងម៉េចអញលឺច្បាស់លោកទៅជាគេលោកទៅជាលោកយាយថាម៉េចអូយអូយចោះមិនចឹងហ៎ប្រហំទៅណាលោកយាយប្រងបាយកូនយ៉ាងម៉េចនឹងម៉ែម៉ែជប់សិនម៉ែកុំខឹងខ្លាំងពេកឯងនេះមិនចេះអប់រំកូនទេធ្វើប្រេះផ្ដាស់យ៉ាងនេះវាចង់សម្លាប់ម៉ែហើយកាលឯងនៅពីតូចក៏មិនពិបាកបដៅដូចវាចឹងដែរហើយហត់ណាស់អញស្ងប់ចិត្តបន្តិចទៅម៉ែក្មេងឥឡូវវាមានគំនិតផ្សេងអើយនេះបានចំជាពិបាកអប់រំលោកយាយលោកយាយឯងមកធ្វើអីទៀតលោកយាយមានភ្ញៀវគេមករកគេនៅចាំខាងក្រោមណាលោកយាយមកចែកជួយកុំខឹងចៃណាចៅស្លៀកសពុតបាត់តែអាសមីអញ្ចឹងស្អាតទេលោកយាយអើឲ្យវាចឹងឡើងអាហ្នឹងមិនចូលចំណោមគេបាទអរគុណលោកយាយបាទសម្រាប់បងប្អូនដែលមានតម្រូវការទឹកឃ្មុំប្រើប្រាស់ណាបងប្អូនណាទឹកឃ្មុំខែចាត់ទឹកឃ្មុំចំសុទ្ធ100%តែម្ដងបាទបងប្អូនអាចយកធ្វើជាឱសថបាទយកទៅប្រើប្រាស់ជាប្រចាំថ្ងៃសម្រាប់កូនតូចកូនអីបាទយើងអាចយកទៅប្រើប្រាស់បានណាមួយខ្លងនេះ250មីលីលីត្របាទអញ្ចឹងបងប្អូនអាចយកទៅប្រើប្រាស់បានតាមតម្រូវការបាទមួយដុំនេះត្រឹមតែ6ដុល្លារប៉ុណ្ណោះយើងមានសេវាកម្មផ្ញើទូទាំង25ខេត្តក្រុងបាទបងប្អូនអាចទាក់ទងតាមលេខទូរស័ព្ទនៅក្នុងវីដេអូនេះបានបាទអរគុណសំទោសអ្នកនាងខ្ញុំគ្មានចេតនាទេគ្មានចេតនាតម្រាប់យកមករកយើងហើយថាគ្មានចេតនាទៀតទេគាត់អាចធ្វើការនេះដូចជាគ្មានភ្នែកមើលសោះជាកំហុសរបស់ខ្ញុំប៉ុន្តែកន្លែងនេះជាកន្លែងលាងឡានថាម៉េចខុសមកពីយើងមកឈរនៅទីនេះអ្នកនាងអញ្ជើញខាងនោះទៅកន្លែងនេះសម្រាប់តែកម្មករកន្លែងណាក៏ដោយក៏យើងអាចឈរបានដែរប៉ុន្តែវាអាចតែទឹកសម្លៀកបំពាក់ដ៏ស្អាតរបស់អ្នកនាងណាមកត្រឹមតែប៉ប៉ះបើយើងជាតកែយើងដេញគាត់ឯងចោលភ្លាមអត់ប្រមាណថ្លៃលាងឡានអត់ប្រមាណមិនចង់បានលុយទេបានជានៅស្ងៀមអញ្ចឹងកន្លែងបងលុយនៅខាងនោះអ្នកនាងចេញទៅតកែគាត់នោះមកធ្វើការនៅទីនេះយូរហើយម្នាក់ណានោះម្នាក់នោះអេវាសនាឯម្នាក់អ្នកនាងទាំងពីរកុំប្រកាន់អីអមិនក៏មិនបញ្ញាប់សុំទោសភ្ញៀវភ្លាមទៅសុំទោសនាងភ្លាមទៅអ្នកនាងខ្ញុំបាទសុំទោសល្អត្រូវចេះយល់ពីកំហុសរបស់ខ្លួនផងទុកឲ្យជាយើងសយទៅចាស់ថ្ងៃក្រោយធ្វើការប្រយ័ត្នបន្តិចតោះចន្ទ្រាឯងទៅមកពីណាចំណូលបាទទៅមកពីរៀនរៀននៅក្លឹបថ្ងៃនេះក៏រៀននៅក្លឹបម្សិលមិញក៏រៀនគួរ ចុះស្អែកទៅរៀននៅឯណាទៀតមិនឲ្យខ្ញុំទៅរៀនគួរទេឆ្នាំនេះខ្ញុំត្រូវប្រឡងផងឯងដឹងថាឆ្នាំនេះត្រូវប្រឡងដែរហេតុម៉េចក៏មិនយកចិត្តទុកដាក់រៀនសូត្រចុះខ្ញុំទៅមកពីរៀនតែមកពីរៀនឬមកពីដើរលេងអាយ៉ាថ្ងៃនេះបងឯងមិនក៏មួម៉ៅខ្លាំងម្ល៉េះនឹងបែបត្រូវមាត់គេទៀតហើយគេស្ដីឲ្យហើយសុំទោសគេទៀតស្អែកនេះថកែយានដ្ឋានលែបងធ្វើការហើយមិនអញ្ចឹងមានរឿងអីបងព្រោះតែមានស្អីគេពីរនាក់នោះនឹកឃើញកាលណាក្តៅនាងនឹងមិនបាត់នាងណាអញ្ចេះស្អាតទេបងបើថាស្អាតទុកឲ្យខ្ញុំតាក់តងយកមកធ្វើប្រពន្ធតាក់តងរៀងឯងនេះទៅក្បែរគេមិនបានផងអរបងមានលុយទេខ្ញុំត្រូវបងគួរឯងមានដឹងថាសពថ្ងៃនេះយើងពិបាកយ៉ាងណាទេពេលបាកងបងឆ្លៀតរកលុយក្រំចំអែតកាពះបើឯងមិនតស៊ូទេកុំសង្ឃឹមថាបានរៀនទៅមុខទៀតនោះបងត្រៀមចេញប្រឡងឆ្នាំនេះផងឯងគួររកការងារអីធ្វើបណ្ដោះអាសន្នសិនទៅតម្រាំចូលកងវិញខ្ញុំទៅមិនរួចទេមនុស្សវាមាននិស័យខុសគ្នាណាបងចុះរឿងកាពះនិស័យខុសគ្នាដែរឬយ៉ាងម៉េចអ្នកនាងអញ្ជើញពិសាអីទៀតខ្ញុំនំប៉័ងប៉ាត់ទេបាទរីយ៉ាអ្នករត់តុកនឹងដូចជាស្អីអស់ចាចាប់អារម្មណ៍តាំងពីអ្នករត់តុកឡើងទៅទេឯងចាំមើលណាគាត់នឹងដូចជានៅកន្លែងណាមួយអាយ៉ាអាគាត់នឹងទៀតហើយហេតុម៉េចបានជាដើរទៅនេះចោលគ្រប់កន្លែងចឹងអេឈប់សិនមែនមិនកាន់ឯងមកនៅទីនេះទៅវិញបាទគេប្រជុំលែលៀងឡានអីចឹងឥឡូវរត់តុកប្រទៀងម្ដងមែនទេជួបមុខគាត់ឯងទឹកខ្មុំខែចែកគេមកដល់ប៉ុណ្ណឹង250 ml មានគេដាក់ផ្លិតវានៅហ្នឹងប៉ុណ្ណឹងមិនតអីពីខ្ញុំទេអ្នកនាងលេឋានឯងនៅរៀននៅសាលាណាមនុស្សដូចខ្ញុំតែអសមួយតួមិនចេះផងចេះមើលកាសែតទេអូមិនចេះទេអ្នកនាងអញ្ចឹងកាត់លុយមិនទៅថាកែណាយកមនុស្សអញ្ចឹងមករត់តុកតែខ្ញុំដឹងសង់វិញមួយដុំ80ពីរដុំ160ចុះ5ដុំបាទ400ចុះ280ដុំទៅជាប៉ុណ្ណាមិនដែលមានភ្ញៀវណាញ៉ាំសង់វិញអស់ប៉ុណ្ណឹងទេអ្នកនាងថាបើមិនចេះកាត់លេខទេប្រាប់មកកុំនិយាយប្រឡប់រឿងផ្សេងមែនបើញ៉ាំអស់ប៉ុណ្ណឹងហើយពោះស្លាប់បាត់ទៅហើយគេចាប់យកទៅផ្ទះណាណែឈរមើលគេញ៉ាំចឹងមិនអៀនខ្លួនទេអូសុំទោសឃើញមកអាគាត់នឹងដូចជាគ្មានអំណោយទៀននឹកក្តៅរឿងទៅទឹកខោអាវមិនទាន់បាត់ផងឯងនិយាយមិនអញ្ចឹងរីយ៉ាអេរីយ៉ាអស់សង្ហាអេឈប់សិនចំណូសុំរួមទឹកផងបានទេចាមានអីជើងអង្គុយទៅអ្នកនេះអញ្ជើញពិសាទៀតអ្នកនាងទាំងពីរអញ្ជើញពិសាទៀតក្រំកំណកខ្ញុំផងអរណាយកញ៉ាំមកខ្ញុំមួយមកបាទចុះឯងរីយ៉ានេះចំណូលមិត្តរួមថ្នាក់របស់ខ្ញុំតាំងពីសង្ហាដល់សាលាមកយើងខានជួបមុខគ្នារហូតនេះចាំព្រាមិត្តរបស់ខ្ញុំណាអូសួស្តីបាទចាសួស្តីអ្នកនាងរីយ៉ាតែថ្ងៃមុខបើឃើញខ្ញុំហៅខ្ញុំផងខ្ញុំចូលចិត្តសម្រាប់ថ្ងៃអាទិត្យនៅកន្លែងណាដែលមានខ្យល់អាកាសអូយចិត្តតែខ្ញុំនៅផ្ទះដូចជាតបប្រមាលដល់ហើយដូចជាថ្ងៃនេះអញ្ចឹងខ្ញុំកំពុងងូតទឹកពិស៊ីននៅផ្ទះស្រាប់តែសង្ហាទៅហើយតែផ្ទះចំណូលមានពិស៊ីនទឹកផងបាទមានពិស៊ីនមួយធំអូយខ្ញុំចូលចិត្តហៅទឹកពិស៊ីនណាមានអីថ្ងៃណាទៅផ្ទះខ្ញុំខ្ញុំនឹងទទួលរីយ៉ាផ្ទះនឹងប្រហែលជាធំហើយមើលទៅអូថ្ងៃណាមួយខ្ញុំសូមជ័យរីយ៉ាទៅលេងម្ដងវេលាធំមកចង្ក្រឹងសុំទោសខ្ញុំចង់ទៅមុនជាមួយរីយ៉ាណែគិតលុយទៅបាទអូមិនបាច់ទេអ្នកនាងជ័យទៅចុះទុកឲ្យខ្ញុំចេញលុយបានហើយខ្ញុំជួលឡានទៅហ៎អរគុណចំណូលខ្ញុំយកឡានមកដែរតាអូអេសង្ហាឯងមានលុយទេអត់មានជាប់មកទេអាយ៉ាណែគិតលុយទៅបងឯងទេបងជួយខ្ញុំផងបងឯងជួយខ្ញុំផងខ្ញុំខ្មាស់គេស្រាប់ខ្មាស់គេបើឯងចេះខ្មាស់គេមិនមែនមួយថ្ងៃដើរតែបោកស្រីស្រីអញ្ចឹងទេបងនិយាយអីខ្លាំងខ្លាំងម៉ែខ្ញុំសុំបងវីឡាធំចក្រឹងពីស៊ីនទឹកនោះឯងពីស៊ីនទឹករបស់ឯងចុះបើនាងមកមែនឯងអាងអីនាងមួយទឹកអញ្ចឹងកើតទេរឿងខ្ញុំតាស្រីស្រីណាតើតែអួតអញ្ចឹងទៅតាក់តងបានមិនដែលមានស្រីណាស្រឡាញ់មនុស្សក្រដូចជាយើងទេដឹងថាយើងក្រដែរសពថ្ងៃនេះឯងរៀនអក្សរឬមួយក៏រៀនស្រាញ់ស្រីមនុស្សបើគ្មានការសប្បាយឆាប់ស្លាប់ណាស់បងអើយត្រូវហើយព្រោះតែការសប្បាយទើបថ្ងៃនេះថកែកាត់លុយបងអស់1000នោះពីលើកមុនណាខ្ញុំបានលុយយ៉ាងច្រើនពីស្រីស្រីអស់នោះតម្រាំតែពួកនាងដឹងបងមិនចង់បានលុយអញ្ចឹងទេមិនចង់បានតែខ្ញុំចង់បានលុយនៅលើគោកស្រួលជាងបកចេកទៅទៀត បើនៅតែអញ្ចឹងថ្ងៃណាមួយឯងត្រូវខ្មាស់គេខ្ញុំមួយគេណាបងស្អែកខ្ញុំត្រូវប្រឡងផងសុំចូលគេងមុនណាហើយតែគេងទៅនេះស្អីគេនេះអោះចាហ្នឹងឯងកូនសិស្សដូចឯងនេះខ្ញុំទុកការពារខ្លួនការពារខ្លួនបងកុំសើចគេថានៅលេងអាងខ្សែកថាសិស្សសាលាអាងប្រយ៉ងណាមានតែសិស្សដូចឯងម្នាក់ទេដែលនិយាយអញ្ចឹងនោះឯងត្រូវប្រែកំណត់ណាខ្ញុំខំរៀនតានេះទុកពេលណាភ្លេចភ្លាំងម្ដងមកកាលពីណានឹកឃើញទាំងអស់នោះបើមេរៀនច្រើនម្លឹងម្លឹងតម្រាំសរសេរបានប៉ុណ្ណឹងខ្ញុំចំណាយពេលអស់ពីរយប់ទៅហើយណាចុះបើឯងទុកពេលរៀនឲ្យចាំវិញវាមិនល្អទេ ទឹកឃ្មុំមួយកែវនេះពិសេសចង់ថាមានក្បាលទឹកក្នុងហ្នឹងហើយគឺខ្ញុំបន្ថែមទឹកឃ្មុំទៅជាមួយគ្នាទៀតបងប្អូនចាមួយកែវនេះត្រឹមតែ 250 ml តម្លៃវិញគឺធូរមែនតើ6ដុល្លារទេ។